បាទពពាន់ទៅនឹងការគិតគូរខ្ពស់ចំពោះសក្ដិទុកប្រជារដ្ឋពលរដ្ឋកាយកអំណោយទៅចែកជូនដល់លោកតាលោកយាយនៅប្រជារដ្ឋនោះយើងចាប់អរំនៅក្នុងភូមិសាសខាងស្រុកស្វាយអន្ទោកខេត្តព្រៃវែងប្រជារដ្ឋដែលមានជាវិភាពខ្វះខាតនឹងលោកយាយលោកតាជន់ចាស់ជរាដែលជួបការលំបាកនៅក្នុងដំណាក់កាលរីដានៃ Covid-19 ប្រមាណជាជាង20ខួសារទទួលបានអំណោយដល់ត្រៃថាររបស់សំដេចក្រហមសកខេនិងលោកចំទៀងនៅព្រលាព្រឹកមិញនេះស្ថិតនៅក្នុងឃុំស្វាយអន្ទោកស្រុកស្វាយអន្ទោកខេត្តព្រៃវែង ខ្លឡានិងក្នុងគណៈជូបសម្នាក់សំណាលោកប៉ិចសុងអភិបាលស្រុកស្វាយអន្តរបានពោមណំនៅប្រាសាទបានផ្ញើសាក់សុសសុទុកក្នុងក្ដីរលឹកពីថ្នាក់ដឹកនាំជាពិសេសសម្ដេចក្លាហោមសខេង អបាញ់រមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវតាមមយាអៃដอมនីដอมស្នេយសិទ្ធិបណ្ឌិតនីសបឿនប្រធានក្រមការងាររៀបរាប់អភិបាលចុះមូលដ្ឋានស្រុកស្វាយអិនតរនិងស្រុកកញ្ជ្រេចដែលតែងតែកិត្តគូសក្ដិទុកបច្ចុប្បន្នក្រីក្រមានភាពធុក់លំបាកជនរងគ្រោះជនងាយរងគ្រោះនៅទូទាំងប្រទេសដោយមិនមានការរើអើងប្រកាន់វណ្ណៈជាតិសាសន៍ពណ៌សម្បល់ឬក៏នឹងនានានយោបាយឡើយជាពិសេសនោះគឺការដោះស្រាយឲ្យបានតាន់ពេលវេលានិងឆាប់រហ័ស มันត្រូវຕົកអោបវិជីវរត្នាម្នាក់រងការលំបាកខ្លះខ្លះនិងស្លាប់ដោយអត់ធៀបអាហារដោយគ្មានអាញាធម៌មូលដ្ឋានដឹងលឺនោះឡើយលោកបាអង្គថាយើងបានឃើញហើយថាសັບថ្ងៃនៅក្នុងមូលដ្ឋានរបស់យើងភូមិឃុំស្រុកបានកំពុងតែអភិវឌ្ឍអត់ជุปឈោជាបន្តបន្តជាក់ស្ដែងមានដូចជាសាលារៀនមន្តី៨វត្តអារាមប្រឡាយទឹក លើថ្នល់និងហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងជាច្រើនទៀតនៅក្នុងមូលដ្ឋានដោយក្រੋਂកការដឹកនាំរបស់រាជរដ្ឋាភិបាលស្របច្បាប់ដែលមានសំណឫចោជាប្រមុខដឹកនាំហើយប្រជាជនរបស់យើងធានាបាននៅសកសន្តិភាពទាំងស្រុងក្រោមនយោបាយឆ្នះឆ្នះរបស់គណៈបកប្រជាជនកម្ពុជាដូច្នេះហើយទើបប្រជាជននាំគ្នាបោះឆ្នោតគ្រប់តរូវយ៉ាងច្រើនលើលប់នោះលោកអភិបាលស្រុកក៏បានបន្តទីថាអំណាចទាំងអស់នេះទោះជាមិនអាចបំពេញតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋបានយូរអង្វែងក៏ពិតមែន ក៏ប៉ុន្តែវាជួយស្រាវជ្រាវជាប្រភពបងប្អូនប្រជាពលរដ្ឋបានមួយគ្រាផងដែរជាមួយគ្នានេះនោះលោកអភិបាលស្រុកបានណែនាំដល់បងប្អូនប្រជាពលរដ្ឋត្រូវរៀនសូត្រនៅតាមប័ណ្ណលងថ្មីដែលអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសប្រសាសន៍ដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺ៣កាពីននិង៣កុំឲ្យបានគ្រប់គ្រប់គ្នាដើម្បីរួមគ្នាបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ជាពិសេសមានរោគបម្លែងថ្មី Delta